្រវត្តិសង្ខេបកីឡាករនៃព្រះរាជាណាចក្រកម្ពុជាដែលស្ថិតនៅក្នុងបង្គោលក្រហមគេមានវ័យ23ឆ្នាំកម្ពស់ 1.70 ទម្ងន់57គីឡូក្រាមដែលមានស្រុកកំណើតនៅក្នុងភូមិទួលព្រំឃុំកកោះស្រុកមោងរស្័យខេត្តបាត់ដំបងប្រវត្តិនៃការប្រកួតធ្លាប់ប្រកួតបានចំនួន64ដងឈ្នះ50ដងចាញ់12ដងនិងស្មើ2ដងធ្លាប់ប្រកួតឲ្យសន្លប់និងបោះបង់ចោលការប្រកួតបានចំនួន15ដងជាកីឡាករដែលហ្វឹកហាត់នៅក្នុងក្លឹបមោងរស្័យមរតកគុណខ្មែរខេត្តបាត់ដំបងលោកគ្រូបង្ហាត់គឺលោកតេងរិទ្ធអស់លោកលោកស្រីនៅនឹងកញ្ញាសូមណែនាំឲ្យស្គាល់អ្នកប្រដាល់គុណខ្មែរជើងរហ័សច្បាស់កែងសេនកុសលរីទូផងដែរសេនកុសលនេះហើយគឺជំនួសឲ្យមនសមេតដែលមនសមេតមិនអាចបន្តការប្រកួតនៅក្នុងសង្វៀនរបស់យើងបានជាបន្តដោយសារតែមនសមេតមានភារៈជាប់ប្រកួតដណ្ដើមពានរង្វាន់នៅឯស្ថានីយ៍ផ្សេងដូច្នេះតម្រូវឲ្យសេនកុសលមកធ្វើនេតិជំនួសមនសមេតខ្ញុំបាទក៏សូមអនុញ្ញាតជម្រាបជូនផងដែរដឹកខែនេះប្រគល់លើកទី1គេចាញ់ដោយបោះបង់ចោលការប្រគល់នៅក្នុងទឹកទី3សំឡប់ដោយសារចង្គំរបស់វ៉ាន់វឿននៅនេតិបាទដូច្នេះគេទើបតែបាន1ពិន្ទុប៉ុណ្ណោះនេះគឺជាការប្រគល់លើកទី2របស់គេ Excellent ladies and gentlemen now we are reaching to the la fai our program brought to you by Carabao the fire round fight shot in Khmer traditional boxing introducing the blue corner wearing the blue glow and traditional blue drink in 19 years old wearing 57 kilogram, 166 centimeters tall. He's record on the ring size, 65-48 win. Twelos in no draw, 10 times by technical knockout from Kingdom of Thailand by Dinkert boxer, Miss Papayo. So ladies and gentlemen, please welcome the Urban Feast, Bill Kane! ព្រឹត្តិការណ៍សកម្មជនលោកអ្នកក៏បានជ្រាបរួចមកហើយប្រវត្តិសង្ខេបទាំងការប្រកួតនិងចំនួនតែខ្ញុំបានជម្រាបជូននៅលើសង្វៀននៃការប្រកួតអមាញ់មិញបន្ថែមផងដែរបាទដឹកខែនគេមានវ័យ19ឆ្នាំគេមានទម្ងន់57គីឡូក្រាមកម្ពស់របស់គេ 1.66 ម.ប្រវត្តិការប្រកួតកន្លងមកនេះ60ដងឈ្នះ48ចាញ់12មិនដែលស្មើធ្លាប់ទូទៅប្រកួតឲ្យចន្លោះបានចំនួន10ដងហើយគេមានរហ័សនាមថាកណ្ដាប់ដៃពិឃាតប្រគល់លើកទី1ដល់ខែនេះគេចាញ់វ៉ាន់វឿនដែលប្រគល់អបាញ់មិញហ្នឹងប្រៀបទូរទស្សនិកជនដូច្នេះវ៉ាន់វឿនមានឯកទេសកម្មល្អមែនទែនល្អមែនទែនដែលមានន័យថាកំណត់ត្រាគាត់ល្អពីប្រគល់កន្លងមកនេះវ៉ាន់វឿនធ្វើបានល្អមែនទែនដោយដៃគូរបស់គាត់គឺសន្លប់มันអាចបន្តដល់ចប់សពគ្រប់បានទេប្រគល់លើកទី1គឺគាត់ផ្ដួលបាទកីឡាករដល់ខែនេះហើយសំឡំនៅក្នុងទឹកទី3បាទដោយវិច័យកទេចង្គំគាត់មិញនេះកែងបាទផ្ដួលដៃគូគាត់ឲ្យសំឡំហ្នឹងគឺយត់វ៉ាន់ឌីមកទឹកឲ្យគុតបាទនៅនាទីទី2កន្លះបាទនៅសល់តែកន្លះនាទីទៀតចប់បាទឱកាសកែងបាត់ឬក៏ហៅថាបច្ចេកទេសស្ទាំងឆាតវ៉ាន់ឌីប្រើមកលើវ៉ាន់វឿនមុនប៉ុន្តែជាអកុសលវ៉ាន់ឌីតម្លាក់តដៃចុះបន្តិចសល់ប្រឡោះកាយវ៉ាន់វឿនប្រើបច្ចេកទេសស្ទាំងឆាបឬក៏កែកបាត់នេះចូលពេញផ្ទៃមុខធ្វើឲ្យសន្លប់បាត់ដូច្នេះកំណត់ត្រាវ៉ាន់វឿនល្អណាស់ពីប្រកួតនេះគឺស្ដួលដៃគូប្រកួតឲ្យសន្លប់មួយលើកនោះគឺទឹក3មួយលើកនេះគឺទឹក1បាទដូច្នេះអ្នកផ្សេងផ្សេងអាចនិយាយបានថាប្របាក់ដែរណាងំតែសំសំបាននៅការកំណត់ត្រាល្អបែបនេះក្នុងការប្រកួតមួយមួយអញ្ចឹងវ៉ាន់វឿនគេមានសង្ឃឹមហើយដោយសារពីប្រកួតនេះគេបាន6ពិន្ទុដែរមិនសូវហត់ទេមកលើកនោះ3ទឹកមកលើកនេះមកទឹកអញ្ចឹងគេសល់គេចំណេញកម្លាំងច្រើនណាស់ប្រិមត្តទូរទស្សនិកជនសល់កម្លាំងច្រើនណាស់បាទគេមានឱកាសក្នុងការវឹកហាត់បន្ថែមដោយមិនសូវឈឺខ្លួនបាទរូបញ្ញារូបភាពនៃការប្រកួតដ៏ជក់ចិត្តដិតអារម្មណ៍នេះជូនដល់អ្នកម៉ែជាទីគោរពហើយជូនពរអ្នកម៉ែទទួលបានសុខភាពល្អកម្លាំងពលំមាំមួនបើទោះបីជាមានការមកវិញ្ញាណពលដំណើរវែងឆ្ងាយហត់នឿយយ៉ាងណាក៏មានខ្លះនឹងតនេទៅក៏ឆ្លៀតឲ្យពេលខ្លះក៏មិនបានឆ្លៀតប៉ុន្តែទោះបីយ៉ាងណាក៏អរគុណរាល់ការគ្រប់គ្រងរបស់អ្នកម៉ែជូនពរឱកាសឆ្នាំថ្មីនេះសូមអ្នកម៉ែមានអាយុវែងឈ្នះអស់គ្រប់បាទសត្រូវទុះទីទាំងអស់ហ្នឹងគឺឈ្នះទាំងកិច្ចការងារទាំងការចេញដំណើរបញ្ជូនដល់អ្នកវិញមកផងដែលកំពុងទស្សនារឿងនេះមកនេះគឺបន្តិចទៀតហាត់ប្រាណហើយអញ្ចឹងមកនេះតនេឆ្លៀតមកផ្លែតជូនពរមីងឆ្នាំថ្មីសុខភាពល្អសំណាងល្អជោគជ័យគ្រប់ភារកិច្ច
ជួយដល់ជនរួមជាតិទាំងអស់បាទដែលកំពុងទស្សនាអាស៊ីអាគ្នេយ៍ទូទាំង25រាជធានីខេត្តក្រុងដែលចូលចិត្តអាស៊ីអាគ្នេយ៍គ្រប់សង្វៀនដែលគាំទ្រគ្រប់សង្វៀនទាំងអស់វិញសំសំបន្ទុំទឹកទី1 Round 1ទឹកទី1សេនកសលបង្គោលក្រហមកីឡាករកម្ពុជាបង្គោលខៀវនិងខេនកីឡាករថៃបាទឥឡូវនេះប្រិមិត្តប្រជាសង្គមជនយើងមកទស្សនាបន្តបាទធាក់ឆ្វេងមកជើងចាប់ជើងបានសេនកសលលើកបន្តិចប៉ុន្តែធ្វើឲ្យមិនទាន់កើតនៅឡើយទេសេនកសលដើរចុះណែហនុមានទម្លុះភ្នំមួយជើងល្អណាស់ទៅលើដឹកខែនដឹកខែនក៏ទើបតែមានមួយបន្ទុកនៅឡើយទេមួយប្រកួតមុនបាទឥឡូវនេះប្រកួតលើកទី2ហើយមិនដឹងថាយ៉ាងម៉េចសេនកសលក៏មាន3បន្ទុកស្វ័យប្រវត្តិដែរដែលសាមនសម័យគេប្រកួតឈ្នះឲ្យមកបន្ទុកលើមុននោះគឺមាន3បន្ទុកគាត់ស្ដាំទៅលើដឹកខែនកំណត់ដៃស្ដាំថែមទៅទៀតដឹកខែនជាយើងបោះជង្គង់វែងតែមិនដល់គោលដៅទៅវាយដល់អាជ្រុងកន្លែងបាំងវិធីកោមើលឃើញមកមកវាលចឹងមកយាយផ្ញើជូនដល់លោកពូម៉ូតូឌុបនៅខាងប៉ោយប៉ែតលមកកង់3ខាងអាស្អីគេផាសអេបឯទាំងអស់ហោណាជួបណេះកាត់ចានមួយជើងទៅលើដឹកខែនដឹកខែនកាត់ចានមួយជើងវិញប៉ុន្តែចូលក្រោមឃ្លៀកមិនឡើងទៅលើកោទេក្រាក់ឆ្វេងមួយជើងទៅលើសេមកុសលសេនកសលកូនសិលលោកគ្រូតេងរីកណែសេនកសលទឹកកាប់ចានមួយជើងប៉ះឃុំដឹកខែនអេល្អណាស់ចូលចាប់អាចឹងហ្នឹងអ្នកនិយាយដាច់ដាច់កលាតចោលមកទឹកស្ដាំកាប់ចានមេវត្តកន្ទុយអូហូយមួយស្កាក់មួយឈុតញាក់បន្តិចសេនកសលក៏ដកថយបើចូលត្រឡប់ទៅវិញតាមឃុំតាមរបៀបកាបាក់សៃចាំក្រុងរបៀបនៃការតាំងឃុំនេះមានច្រើនណាស់ប្រិមិត្តទូរទស្សន៍ជនកណ្ដាប់ដៃឆ្វេងស្វាងគាត់ឆ្វេងថែមទៀតទៅលើដឹកខែនបាទប៉ុន្តែទូទៅកីឡាករភ្នាក់ច្រើនច្រើនប្រើបច្ចេកទេសបាក់សៃចាំក្រុងនេះឯងមានគ្រុតឆក់នេះមានក្រពើហាមានបាក់សៃចាំក្រុងនេះណាស់ទប់កាប់ចានមួយជើងទៀតទៅលើដឹកខែនតែតម្រង់នៃការប្រើភ្នាក់ច្រើនហ្នឹងគឺកីឡាករច្រើនប្រើបច្ចេកទេសថាតាំងឃុំបែបកែបាក់សៃចាំក្រុងបាទក៏ត្រូវអធិស្ឋានផងបាទតុបស្ដាំមកជើងកាត់ខ្លាចចាប់ជើងបានធ្វើអីមិនកើតក៏លែងទៅវិញដើរចូលតុបពីចម្ងាយមានវត្តកន្ទុយថែមទៀតអូឲ្យតែទៅគឺមកឈុតមកឈុតហ្នឹងអេសេនកសលល្អបាទមានតុបកាត់ចានមានមានវត្តកន្ទុយទៅឯងមកសំណុំកុំឲ្យសល់មានស្អីប្រើអស់ព្រោះសិនតែរបស់ដូនតាយើងឆ្វេងស្ដាំអត់ដល់ផុតកិច្ចបន្តិចមកវិញឆ្វេងស្ដាំប៉ះខុំចាប់បានចង្គង់ស្ដាំសេនកសលដកខែមជាយឹមកាច់សេនកសលលើកជើងទៅខ្ទាស់ហើយក៏អញ្ញាក្រាលយឹមសង្គមស្រែកថាស្តុបបន្តការប្រកួតមានប្រកនេះបាទប្រកនេះហ្នឹងក៏ទម្រង់នៃការតាំងឃុំការពារខ្លួនដែរប្រកនេះគ្រុតឆក់នេះប្រពើហាអ្ហ៎ស្ដាំណែគេហៅថាចន្ទុលត្រោមេជនេះទឹកកាប់ចានណែទឹកកាប់ចានក្នុងហានគេហៅប្រច័ន្ទពេញអញ្ចឹងគាត់មិនអាចមកប្រកួតនៅនេះបានក្នុងពេលតែមួយទេទស្សនាទឹកទី2បង្គោលក្រហមកីឡាករកម្ពុជាសេនកសលបង្គោលខៀវដឹកខេនកីឡាករថៃចំនួននៅក្នុងប្រភេទទម្ងន់57គីឡូក្រាមទឹកស្ដាំកាប់ចានមកជើងទៅលើដឹកខេនដឹកខេនទឹកកាប់ចានមកជើងទៅលើសេនកសលសេនកសលមកចូលទឹកស្រាំទៅលើដឹកខែនកណ្ដាប់ដៃឆ្វេងស្រាំទៅលើដឹកខែនខែនដឹកខែនខៅស្រាំអោបកកជាប់ជុំគង់សេនកសលជុំគង់សេនកសលអញ្ញាកណាលោកយឹមសង្ឃុំមកបែកបន្តការប្រកួតដឹកខែនបាត់កែងប៉ះឃុំអូហូយមកអោយមកកែងបាត់តំបញ្ញមិញនេះតសើសេនកសលការពារល្អណាប្រូក្រាប់ដៃឆ្វេងស្រាំដឹកខែនជាយឹមបោះជង្គង់វែងជង្គង់សេនកសលត្រឡប់មកវិញអោប្រាញ់ជាប់កាច់មួយជុំជង្គង់សេនកសលវល់មកឃ្លាចេញជង្គង់សេនកសលហើយក៏វល់ឲ្យជង្គង់ដឹកខែនជង្គង់សេនកសលសេនកសលកាច់មិនឲ្យដឹកខែនមានឱកាសប្រើជង្គង់ហើយក៏ផ្អឹបទៅនឹងខ្សែរេងផ្ទាប់មួយជង្គង់ទៅជាមួយអោអញ្ញាក្រាក៏ធ្វើការបំបាយចេញហើយឲ្យមកបន្តការប្រកួតនៅកណ្ដាលសង្វៀនបាទបន្តការប្រកួតជាបន្តទៀតតើលោកឆ្វេងកែងមកកបាល់សេនកសលជង្គង់សេនកសលជង្គង់ដឹកខែនជង្គង់សេនកសលជង្គង់សេនកសលជង្គង់សេនកសលជង្គង់ទៅមកជង្គង់អញ្ញាក្រាលបំបាយចេញណែហោះមកទៅមួយដៃញ៉ាំងបដូកែងរៀងខ្លួនអូហូយ
ហោចង្គង់ហោមកតែត្រូវបានសេមកសលវាយកាត់មួយដៃពេញទីមុខអំបាញ់មិញល្អណាអញ្ញាកណ្ដាលប្រាប់សេមកសលកុំឲ្យតោងខ្សែរិញកែងមុខកបាល់មិនដល់គូលដៅគឿងអត់ទឹកគោកទឹកគោកទៅតាត់ស្រាំទៅលើសេមកសលកណ្ដាប់ដៃឆ្វេងស្រាំដឹកខែនកែងបាត់សេមកសលដឹកខែនលឹបតន់កែងមុខកបាល់ទៅហើយអូរៀងមានទឹកតិចតិចកែងទៅទៀតហើយចង្គង់ដឹកខែនចង្គង់សេមកសលចង្គង់ដឹកខែនចង្គង់ដឹកខែនបាសេនកសលបដោយឲ្យដឹកខែនមានឱកាសប្រើចង្គង់បែបនេះអាចជាបញ្ហានេះតាមការមើលឃើញកណ្ដាប់ដៃដឹកខែននឹងចូលចាប់កែងមកអោបចង្គង់អញ្ញាកណ្ដាលបំបែកអញ្ញាកណ្ដាលសង្កាបំមានទៅលើសេនកសលណែសេនកសលនៅតែដើរចូលត្រួតប្រធានដឹកខែនបដូរកណ្ដាប់ដៃឆ្វេងស្ដាំពីរដៃទៅលើសេនកសលចាប់បានហើយឱកាសចង្គង់ដឹកខែនសេនកសលកាច់ហើយបោះចង្គង់ទៅក្រោយមួយចង្គង់ចំចកេះអោបកាច់ចង្គង់សេនកសលខ្ទាស់ជាប់ដឹកខែនធ្វើឲ្យមិនបានអញ្ញាកណ្ដាលក៏បំបែកហើយបន្តការប្រកួតកណ្ដាប់ដៃឆ្វេងស្ដាំដឹកខែនចង្គង់វែងសេនកសលចង្គង់ដឹកខែនមួយចង្គង់ល្អណាស់ចង្គង់សេនកសលឯនេះក៏ល្អដល់កទៀតហ៎ទឹកបាទទស្សនាទឹកទី3បន្តការប្រកួតសេនកសលបង្គោលក្រុមកីឡាករកម្ពុជាដឹកខែនបង្គោលខៀវកីឡាករថៃហើយឆ្វេងមកជើងទៅលើសេនកសលគាត់ស្ដាប់មកសេនកសលខៅស្ដាប់ត្រឡប់ទៅវិញបិទកាត់ចានអ្នកវត្តកន្ទុយកែងទៅក្រោយអូអត់បញ្ហាទេវល់តាន់ចូលចាប់ចាប់អោបជាប់ក្រៀកច្រែងក្រាញរៀងខ្លួនអោបចង្គង់សេនកសលបានមួយចង្គង់មុនហើយចង្គង់សេនកសលទៀតចង្គង់សេនកសលទៀតកាច់មកមកជុំចង្គង់សេនកសលទៀតចង្គង់ដឹកខែនចង្គង់សេនកសលបាទឥឡូវនេះឃើញតាសេនកសលស្រុតទៅក្រោមបាទហេវាមិនណាស្រុតទៅលើតែស្រុតទៅក្រោមតបស្ដាប់មកជើងទៅលើដឹកខែនចូលចាប់ចង្គង់ឆ្វេងសេនកសលអញ្ញាកណ្ដាលបំបែកហេប្រិមិត្តទឹកម៉ែបងប្អូនដែលជាប់ខ្សែតម្លៃលោហិតចិនឯហ្នឹងចង់ជូនអាំងប៉ាវខ្ញុំអីចាប់ពីថ្ងៃហ្នឹងមកណាខ្ញុំបើកទទួលហើយបាទអត់ប្រកាសប្រកាសនេះទេគាត់ស្ដាំបដូរដៃស្ដាំទៅថែមស្ដាំទៀតបាទចង់ផ្ញើវិញមកបានតាមទ្រូម៉ានីម៉ានីឬក៏ហៅទៅយកផ្ទាល់ក៏បានដែរចាប់ផ្ដើមទទួលហើយបាទបើកការទទួលហើយបាទឥឡូវទស្សនាជុំគង់ឆ្វេងជុំគង់ស្ដាំសងម្នាក់មួយជុំគង់ឥឡូវនេះបន្តការប្រកួតទឹកស្ដាំមកជើងទៅលើដឹកខែនពីសេនកសលសេនកសលថយដឹកខែនតាមទៅឥឡូវដកថយមកវិញចូលចាប់ជុំគង់ដឹកខែនកែងសេនកសលត្រឡប់ទៅវិញអូយខ្ញុំស្រីវណាឃើញជុំគង់ដឹកខែនឃើញកែងសេនកសលនេះចែកទៅអើយប៉ជុំគង់មកវិញវ៉ាមេះកែងមួយកែងទៀតកែងសោះស្លាប់អាយូចាញ់ហើយក្បាច់ពិសេសពិសេសមកជុំគង់វិញដឹកខែនកែងសេនកសលពីរកែងទៅហើយអាប់រុះកែងទៅមកហើយអូហេញុតមួយកែងនេះធ្វើអាញាក្រាលរាប់ទៅលើដឹកខែនអូដឹកខែនគេលឿនថាអត់បញ្ហាសិនអេអូខេបន្តការប្រកួតមួយញុកមួយកែងអត់បាញ់មិញល្អណាទៅទៀតហើយកែងបត់កែងបត់ទៅទៀតកែងមកវិញជុំគង់ដឹកខែនជុំគង់ជុំគង់ទៅមកជុំគង់ចុចហើយក៏កែងដឹកខែនកែងសោះស្លាប់សេមកសលអាយអូយដឹកខែនដាក់ចូលកែងសេនកសលកែងមកកបាល់ឲ្យតាបើកឲ្យតាមើលហឹមអោតុបទៅមកគោរិញជង្គង់មកជង្គង់ហើយក៏ជង្គង់សេនកសលជង្គង់ដឹកខែនវិញសំសំបន្ទុកទឹកទី4ប្រមត្តទរទស្សនិកជនទស្សនាទឹកទី4មង្គលក្រហមកីឡាករកម្ពុជាសេនកសលមង្គលខៀវដឹកខែនកីឡាករថៃជង្គង់ដឹកខែនដឹកខែនជាយងកាច់សេនកសលសេនកសលក៏កាច់វិញអត់ងល់ដូចគ្នាជង្គង់ដឹកខែនជង្គង់សេនកសលជង្គង់សេនកសលតោះញាត់ជាប់ជង្គង់ដឹកខែនចាញ់មកវិញអញ្ញាក្រាបំបែកហើយបន្តការប្រកួតកែងមកកណូតអត់ដល់គោលដៅជង្គង់ដឹកខែន
จงกงนักแคนจงกงเซนกซาลจงกงนักแคนบรรดาการประกวดไก่เซนกซาลจงกงนักแคนจงกงเซนกซาลจงกงเซนกซาลจงกงนักแคนเซนกซาลกัดมือไก่ในกระบอกจนตกกับแขนไก่บัดเซนกซาลมันจำโกดายจงกงนักแคนแกนไปเซนกซาลที่ยกไก่ยกดูลตะลือตาไปเซนกซาลมาจะตัดจะโตนั่งไก่มาปั่นอัดดอกกูได้จุกคงเวนักแคนกันนับไปเซนกซาลจุกคงช่วยเซนกซาลจุกคงเซนกซาลยากระดาลุกยังสกอมมาไปไก่ตะลือตาอัดดอกกูได้เอาไปก่อนจุกคงนักแคนจงกงนักแคนอัญญากระดาผมเป็นตะลึงนักแคนเอาสนับปลัวอัญญากระดาบันใส่เอาสต๊อปออกมันไม่นี่กันนับใดเซ็นไซยาตะไลตะไลพุ่งไอโอยไอโอยเตามือไหนเตามือไหนกระแตกระแตรอบพลอยเตาอัดคืนเซ็นก็สอบบอกไทยเหมือนไก่เด็ดอัญญากระดารอบเหมือนเลือกเตี้ยไฮตะลึงนักแคนมาการปิดตักติดใบรอบเหมือนเลือกไอ้แล้วนี่บ่าโจลตักนี่รอบเหมือนเลือกเตี้ยประกวดต่อบ่าต่อการประกวดจุ่งคงเวงเซนกซาลจุ่งคงเซนกซาลจุ่งคงเซนกซาลจุ่งคงนักแข่งจุ่งคงเซนกซาลกันบ่าแน่ดูลายกระดาลลายกระดาลทำต่อการประกวดตกกล่าวมือชึ้งออกจมูกบ่าดูคนไอ้กันนับได้เซนกซาลมวยตลอดนะโจลเอาไก่ยูโรไอ้ก็ไก่ยูโรไอ้ก็จงกงเตามาเอาจะเสียจวบจะมันใส่ริงแน่ประตูกันนับได้เตามาเอาประกอบจวบจงกงเซนกซาลจงกงเซนกซาลไก่เอาไอ้ต้นไหนเอาก้าโอ้โหเมื่อเตือนักแข่งเรียงต้นมันใต้ท้ายมาเวลาทั้งสองคนดุตึกที่พรำเจียนตึกประตรวังประมันตุ้งเทศนิกชนมาตุสนาตึกที่พรำเลยจะตึกประตรวบังคูลกระหองกะลาคอกัมปิชิเซนกุซอลบังคูลคิวกะลาคอไทยนักแคนสำนับไทยเซนกุซอลตึกทวีแทนติดตะลึงนักแคนตึกที่พรำนี่เซนกุซอลเจนมันชราไทยในนักแคนมันตอนมันเจนอย่าไรเต้แต่งใบแต่งจืดแต่งจุกกุ้งคนดูจะไกลช่วยสนามเซนกซอลไก่บุกตัวเตยมวยเอาประกอบจบกัดจนตุลมาจบกันสายเริงใหญ่ๆกระดาวกระบุใบมาบรรทออการประกวดต่อการประกวดบาดอะไรในตั้งปีฮะบริจิเล่นจองไว้ทหารในตั้งที่พรำนี่เนี่ยเนี่ยตามตบสนามมาเชิงตะลึงตะแคนบาดตบเวงมวยเชิงนี่ร้อนนะตะแคนเนี่ยมันเตะเซ็นกระซาตาโจลซ้ำๆซ้ำๆเนี่ยช่วยมาเชิงตะลึงตะแคนบาดแปะกระดาษเพลินในขนมตั้งที่พรำนี่ทหารบาดในซาแต่บุญในตีละเรียตีเนี่ยเนี่ยเรียงกลุ่นแค่กระดาษประชาตือประชาเมาหรือก็ประชาเตาประชาเมื่อแทะช่วยไม่เชิงกันเลยเซ็นกระซอลเซ็นกระซอลเนี่ยดาวโจ้แทะช่วยกันเลยตะแคนตะแคนตบสนั่นเซ็นกระซอลลึกสมองร้องบรรทออการประกวดเนี่ยกระดาษช่วยสนั่นโอ้ปีใดปีเซ็นกระซอลตะลึกตะแคนไปตะใจว่ะอีก็ตรองรอโดยจะดักกันไล่กำนัดไอ้ไวไอ้แบบนี่มวยในสนามเตะโอ้ยมวยในสนามจะงั้นจะงั้นไล่มากันในเซนก็ซอลไวเดินตะแคงตะแคงตบสนามเซนก็ซอลเนี่ยไก่ตะแคง
ស្នាមដៃឆ្វេងស្នាមដឹកខែនកែងសេនកសោមកវិញគាត់ស្នាមដឹកខែនទៅសេនកសោប្រូក្រាមដៃឆ្វេងស្នាមទុកស្នាមកាត់ចាន់នេះវត្តកន្ទុយកណ្ដាប់ដៃស្នាមកែងសោះស្លាពីដឹកខែនត្រឡប់មកវិញបាទពេលវេលាចិត្តអស់ទៅហើយអូរបបខ្សែកងទៀតអញ្ចឹងអាចនិយាយបានថាអរលោកប្រិមត្តទស្សនិកជននៅលោកជំនអ្នកទស្សនាប្រហែលជាអាចនឹងយល់ហើយថាលទ្ធផលនៃការប្រកួតយ៉ាងណាអញ្ចឹងបន្តិចទៀតនេះការប្រកាសជូនលទ្ធផលជាផ្លូវការនឹងធ្វើការប្រកាសជូនហើយពេលវេលានៅសល់5វិនាទីចុងក្រោយនឹងបាទមានអីសង្ឃឹមទៀតនេះរូបភាពយឺតៗមើលលេងទៅញ៉ាំងវ៉ាតោតេវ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 អត់អីទេបាទអស់ម៉ោងទៅហើយតំកត់ទី5បាទឥឡូវនេះការប្រកួតដល់កាលវេលាតានេះជាឯកច្ឆន្ទលទ្ធផលបានទៅលើកីឡាករបានទៅលើកីឡាករបង្គោលក្រហមបាទអបអរសាទរកីឡាករសិនកសលឈ្នះបាទបន្ទុកកីឡាករ The 10.